បានសូមអនុញ្ញាតលំអរកាយគោរពនឹងជំរាបសួរទៅដល់បងប្អូននិងប្រិមត្តពុកម៉ែមីងលោកយាយលោកតាទាំងអស់គ្នាជាទីគោរពរាប់អាន បាននៅក្នុងថ្ងៃនេះដែរយើងវិលមកជួបគ្នាសាជាថ្មីនៅក្នុងនេតិហោរាសាស្ត្រអញ្ចឹងយើងកុំអោយខាតពេលវេលាយូរសូមបងប្អូននិងប្រិមတ်ពុកម៉ែមីងទាំងអស់គ្នាមកធ្វើការតាមដានជាមួយខ្ញុំដូចតទៅនេះថាតើនៅក្នុងថ្ងៃនេះមានឆ្នាំណាខ្លះដែលមានរីកសីឡើងខ្ពស់ប្រដាកនិងឆ្នាំណាខ្លះដែលមានរីកស្ទ័យថ្្លាក់ស្រុតចុះអញ្ចឹងសូមធ្វើការតាមដានជាមួយខ្ញុំដូចតទៅសម្រាប់អស់លោកអ្នកដែលកើត ចំណមជូតរិយស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយជុំនៅក្នុងថ្ងៃនេះដំណើរជីវិតល្អប្រសើរគួសមបំផុតវិញម្លោះហើយបើទោះបីចង់ធ្វើអ្វីក៏ដោយតែងតែជួបនូវភាពស្រស់ស្រាយនិងក្រុមមនុស្សជួយជ្រុំជ្រែងជំនាញចំណេះអ្នកប្រកបរបររកស៊ីជួយដោះមានការប្រឹងប្រែងពេញទីក៏តែងតែផ្ដោតផលល្អជាអក្រក់ជំនាញ សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់ខុសស្នើរឺធ្វើការចរចាជាមួយអតិថិជនក្នុងរឿងអ្វីមួយ បានតើហត់ផ្លែផ្កាមកវិញក្រន់ជាទីបិចិត្ររីអបញ្ហាសក្តីស្នេហាកំឡក់ក្រមុំជួបនៅរឿងប្រទែងប្រទើនិងចង់ចាញ់ចង់ឈ្នះគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លៅរីស័យនៅក្នុងថ្ងៃនេះឃើញថាធ្លាក់ស្របចុះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអវ័យក៏ដោយតោងតាំងមើលមុខមើលក្រោយ អងតែប្រយ័តប្រយែងតើបគ្មានបញ្ហាមិនល្អចោតឡើងក្រៅពីនេះក៏ឲ្យលោកអ្នកប្រយ័ត្នការមានចំនួនវិវាទជាមួយក្រុមមនុស្សនៅក្បែរខ្លួនថែមទៀតសម្រាប់អ្នកប្រកបរបររុកស៊ីជួញដូរទូការធ្វើអ្វីក៏ដោយលោកអ្នកមិនក៏បីលូបលំឡើយប្រយ័ត្នលៀបបំរងនឹងបោលចូលបៃជាបោលចេញទៅវិញ ការធ្វើដំណើរទីថ្ងៃទី7មិនសូវមានសក្ដានុវត្ថិទេពបបីបញ្ថាំការប្រងប្រយ័តរីអបង្ហាសម្ព័ន្ធស្នាហាកំឡោកក្រមុំមានការប្រឆាំងនិងមិនសូវចេះអត់អន់អោនអោយគ្នាប៉ុនមែនទេសម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលរីអស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយជុំនៅក្នុងថ្ងៃនេះដួងរីអស័យរបស់អស់លោកអ្នកជួបលើកំណត់ផ្លៅរដិបរដិបចរើនម្លោះហើយទោះធ្វើអ្វីក៏ដោយ អោយប្រយ័តប្រយែងហើយមិនត្រូវជឿពាក្យអច្អាលអ្នកដិតីទេបើពុំនោះទេរឿងខ្លះតូចតែកសោះអាចរິດខ្លាយជាធំជាក់ជាពំខានសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលុបលំឡើយបើពុំនោះទេប្រយ័ត្នបានបាត់ដៃតើទេវល់ត្រឡប់មកផ្ទះវិញការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រយ័ត្នជួបគ្រោះចាញ់បោកគេនិងគ្រោះមុតរបស់ស្រួយ រៀបបញ្ហាសក្តិសក្តិស្នេហាប្រាក់ស្រីកុំចង់យកគំហឹងទុលគំហល់ប្រយ័ត្នកើតរឿងតូចរឿងធំជាងទៅដល់ការបែកបាក់ក៏애ថាបានសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះរីយស័យនៅក្នុងថ្ងៃនេះឃើញថាធ្លាក់ស្រុតចុះនៅក្នុងថ្ងៃនេះបើលោកអ្នករងចាំអ្វីតែងមិនឆ្លើយតបដោយបំណងទេគឺមានការខកបំណងនោះខ្ពស់ណាស់ផងចំពោះអ្នក ប្រកបរបបរុកស៊ីជួញដូរវិញមានការរកម្មຈັດព្រោះតែការជួញទីចិត្តទីឆ្ងាយផលកំរៃមិនឆ្លើយតបដូចសេចក្តីប្រាថ្នាទេហើយទោះខិតខំប៉ុណ្ណាក៏បានត្រឹមមួយតបតលផងដែររីឯបញ្ហាសេចក្តីស្នេហាប្រស្រ័យមានការប្រទែងប្រទើនិងចាប់កំហុសគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងរាស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមមុំនៅក្នុងថ្ងៃនេះការប្រកបការងារអ្វីឃើញថា សោមានការជឿនលឿនទៅមុខទេជាពិសេសងាយកើតនៅរឿងរ៉ាវមិនល្អជាមួយអ្នកតន្ត្រីផងអ្នកប្រកបប្របរកស៊ីជួញដូរកែចៃធ្វើចំនួនទីជិតទីឆ្ងាយមិនសូវជោគជ័យដោយបំណងប៉ុណ្ណឹងទេឬឯកនិយាយបានថា គ្រាន់មួយតុបតលសម្ព័ន្ធស្នេហាកំឡក់ក្រមុំមានការណើនណាយនឹងចាប់កំហុសគ្នាមិនតិចដែរនោះទេសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមោសញ្ញរាជសីនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែកនៅក្នុងថ្ងៃនេះដោយសារដួងរាជសីឡើងខ្ពស់ដូចនេះបើទោះបីលោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនទៅមុខនិងមានការបងកកំហុសឬមានបញ្ហាចោតឡើងនោះតិចទួញណា ចម្ពោះអ្នកប្រកបរបររុកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្តូរមុខរបរឬបើកធ្វើជំនួញតូចធំផងកែធ្វើដំណើរទីចិត្តទីឆ្ងាយជួបនូវសក្តានុពលសក្ផ្សេងខ្សានដោយសត្វមួយដងរីឯបញ្ហាសក្តានុពលស្នេហា គំឡក់ក្រមុំមានតែជឿនលឿនទៅមុខនឹងផ្អែមល្ហែមល្អប្រប័យណាស់ដែរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីរីស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែកនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរម្លោះហើយធ្វើឲ្យអាចលូតលាស់ចរន្តរឿងក្នុងនេះមិនថាជាការកិច្ចការងារប្រាក់កាក់ឬសំបីតែរឿងផ្ទាល់ខ្លួនក្តីអ្នកប្រកបរបររុកស៊ីជួញដូរនៅក្នុងថ្ងៃនេះដែរ មានភាពល្អប្រសើរគួរសម្ដូចនេះជាពេលវេលាល្អសម្រាប់លោកអ្នកប្រកបរបរថ្មីថ្មីឬបន្តតួនក្នុងរឿងអ្វីមួយផងការធ្វើដំណើរទីជិតទីឆ្ងាយជួបនូវសក្ត័យសុខដំដោយសពមួយដងសក្ត័យស្នាហាប្រុសស្រីមានការលូតលាស់ទៅមុខប្រប័យហើយកំពុងបើកទំព័រថ្មីសម្រាប់អ្នកហើយសម្រាប់អស់លោកអ្នកដែលកាលឆ្នាំបមែរិយស័យនៅក្នុងថ្ងៃនេះឃើញថាធ្លាក់ស្រុតចុះនៅក្នុងថ្ងៃនេះទើបធ្វើអ្វី ដោយឲ្យចេះមានហេតុផលបើពុំនោះទេងាយកើតនូវបញ្ហាអាក្រក់យាយីផងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរมันមានអវ័យលូតលាស់ទៅមុខគួរកត់សម្គាល់ទេគឺទាំងការជួញទិញទីចិត្តទីឆ្នៃអាចរកផលចំណូលមួយមួយក្រន់បំពេញបំពង់អញ្ចឹងដែរការធ្វើដំណើរទីចិត្តទីឆ្នៃពុំស្ងមានសុខសวัสดิភាពប៉ុន្មានទេគបបៃបន្ថែមការប្រុងប្រយ័តរីអបញ្ហាសក្ត័យស្នេហាប្រោះស្រីបើមិនតាន់មានគូ ꦏ ហើយចង់ធ្វើការជ្រើសរើសគូក្រੋਂគបបៃមានការប្រយ័តប្រយែងបន្តិចព្រោះឱកាសជួបគូកម្មមានខ្ពស់ណាស់ដែរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវករាសីនៅក្នុងថ្ងៃនេះឃើញថាធ្លាក់ស្រុតចុះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីងាយទៅទ្រង់ក្នុងការបាត់បង់និងរឿងស្ទះផងការធ្វើអ្វីໄວត្រូវសឹមសឹមសឹមបើមិនធ្វីប្រហែសនោះផលសម្រាប់តែទទួលមកវិញចេញណិច ទោះបីជាយ៉ាងណាការរស់នៅរបស់អរលោកអ្នកមានភាពសុខដំដោយทรัพย์មួយដងតែអ្នកប្រកបរបររ៉ុកស៊ីជួនដៅវិញជួបក្នុងការលំម៉ាក់ នគររកផលចំណូលហើយការជួញទីចិត្តទីឆ្ងាយមានភាពប្រទាំងប្រទះទីធំរីឯបញ្ហាសម្ព័ន្ធសក្ត័យស្នេហាប្រស្រ័យជួបនឹងរឿងប្រឆាំងនឹងបង្ករឿងថ្នាំងថ្នាក់ចំពោះគ្នានាំឲ្យល្អកកមិនដាច់មុខឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរការីស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមួយជុំ នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់អលុកអ្នកភឺថ្លាហើយធ្វើអ្វីក៏តែងតែមានជោគមានជ័យមួយចំនួនត្រឡប់មកវិញផងសម្រាប់ថ្ងៃនេះវិញចម្ពោះអ្នកប្រកបរបររុកស៊ីជួញដូរមានការកម្ раду គួសោមឡើងវិញហើយផលចំណូលមានការហូចូលមួយមួយក្រំគួរជាទីក៏ក្តៅផងដែរ ការធ្វើដំណើរទីជិតទីឆ្ងាយជួបនៅសក្ត័យសុខដំសុកសែនខ្សានដោយសពមួយដងរីអែបញ្ហាសក្ត័យស្នេហាកំឡប់ក្រមុំជួបនៅបញ្ហាប្រឆាំងគ្នានិងចាប់កំហុសគ្នាច្រើនទៀតផងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំចរីសัยនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែកនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកភឺថ្លាហើយធ្វើអ្វីក៏តែងតែមានជោគមានសិរីផងដែរសម្រាប់ថ្ងៃនេះ បានដោយសារดวงរีស័យឡើងខ្ពស់ដូចនេះផ្តល់ผลល្អសម្រាប់ការទํานេកទํานង ការងារឬធ្វើពិធីអវ័យមួយអ្នកប្រកបរបររកស៊ីជួញដូរមានការរៀបទ ुट លាស់គួសំម្លោះហើយជាឱកាសល្អក្នុងការបំរិទ្ធមុខរបរថ្មីឬបំដាក់ទុនបន្ថែមព្រោះថាផ្លែផ្កាដែលទទួលបានតែងតែហុចមកវិញដោយសមប្រកបការធ្វើដំណើរទីជិតទីឆ្ងាយជួបនៅសក្តិស្រុកអដំស្រុកខ្វែងខ្វានដោយសបមួយដងរីអបញ្ហាសក្តិស្នេហាប្រសើរស្រីបើចង់ធ្វើការជ្រើសរើសគូស្រករ តែងជួបគូប្្រេងបាត់ដោយសក្ត័យប្រាថ្នាសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុលរិយស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតលោកអ្នកតាំងតែដឹងថាទោះដំណើរជីវិតរបស់អស់លោកអ្នកមិនល្អប្រសើរក្តីប៉ុន្តែបើមានការអត់ធ្មត់តស៊ូនិងមានការព្យាយាមនោះផ្លែផ្កាតែងតែផ្ដល់មកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការ សម្ដ្រកូសុំឡើងវិញហើយផលចំណូលមានការហោចូលក្រំគួជាទីក៏កដៅការធ្វើដំណើរទីជិតទីឆ្ងាយជួបនៅសក្ត័យសុកខ្វេមខ្សានដោយសពមួយដងរីឯសម្ពន្ធសក្ត័យស្នេហាកំឡោះក្រមុំឬពស់ម៉ាយយម៉ាយក្ដីមានភៀបផ្អែមល្ហែមដោយទឹកខ្មុំប៉ាសុំអរគុណបងប្អូននិងប្រិមិត្តពុកម៉ាយមីងទាំងអស់គ្នាដែលបានចំណាយពេលវេលាដើម្បីដំឡៃក្នុងការតាមដាននៅជោគចតារិយស័យ ដែលធ្វើការបកស្រាយបង្ហាញជូនដោយខ្ញុំបាទ Horoscope Daily ខ្ញុំបាទសូមជូនពរឲ្យបងប្អូននិងប្រិមត្តពុកម៉ែមីងទាំងអស់គ្នាជួបប្រទះតែសំណាងល្អគ្រប់ក្រុមគ្រួសារនិងរាល់ការធ្វើដំណើរទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញសូមអរគុណ